ព្រំសំណាងលើកនេះបងប្អូនប្រិយមិត្តធ្វើការងារធ្ងន់ទៀតហើយបងប្អូនណាត្រូវជួបជាមួយនឹងម្ចាស់ខ្សែក្រវ៉ាត់5ស្ថាប័នហើយក៏ជាខ្សែក្រវ៉ាត់កម្រិតពិភពលោកតោះបងប្អូនប្រិយមិត្តមកដឹងពីប្រវត្តិរបស់គេតើល្អដល់កម្រិតណាទើបសប្តាហ៍នេះគេហ៊ានមកដណ្ដើមប្រាក់លានបាទនៅក្នុងវ៉ាលីមាសរបស់ស្ថានីយ៍ទូរទស្សន៍ហងមាស HD TV នៅក្នុងកម្មវិធី Extreme គុណខ្មែរផងដែរបងប្អូនអ្នកនិយមគាំទ្រវិស័យប្រដាល់គុណខ្មែរជាតិនិងអន្តរជាតិបាទប្រកាសជាបានជ្រាបជាព័ត៌មានខ្លះៗមកហើយនៅពេលដែលខ្ញុំបាទបាទពុញអញគុណខ្មែរ Sport បានចែករំលែកជាមួយនឹងវីដេអូមុនបាទតេតិនតឹងថាសប្តាហ៍នេះព្រមសំណាងនឹងមានវត្តមានសារជាថ្មីក្រោយពីត្រឡប់មកពីទឹកដីនៃប្រទេសបារាំងនាំយកមកនូវភាពជោគជ័យជូនទៅដល់បាទជាតិមាតុភូមិនិងជូនទៅដល់បងប្អូន Fan Fanអ្នកស្រឡាញ់គុណខ្មែរអ្នកគាំទ្រគុណខ្មែរផងដែរនៅសប្តាហ៍នេះបងប្អូនប្រិយមិត្តអាចនិយាយបានថាគឺជាការប្រកួតលើកដំបូងរបស់ព្រំសំណាងក្រោយពីគាត់វិលត្រឡប់មកពីទឹកដីនៃប្រទេសបារាំងវិញព្រំសំណាងសប្តាហ៍នេះត្រូវជួបជាមួយនឹងជើងខ្លាំងបាទកម្រិតពិភពលោកហើយបាទកីឡាករដែលមានឈ្មោះថាជេកបាទមេខ្វាយអឺបាទជេកមេខ្វាយអឺនេះបច្ចុប្បន្នបាទគេមានអាយុ27ឆ្នាំកម្ពស់1.83សង់ទីម៉ែត្រក្រងនៅខ្សែក្រវ៉ាត់បាទរហូតទៅដល់5ស្ថាប័នឯណោះបាទហើយលក្ខណៈប្រកួតបាទបងប្អូនប្រិយមិត្តមកដឹងថាមានខ្សែក្រវ៉ាត់អ្វីខ្លះបាទខ្សែក្រវ៉ាត់ទី1បងប្អូនខ្សែក្រវ៉ាត់ WBC បាទ World Rank Kids បាទខ្សែក្រវ៉ាត់ទី2ខ្សែក្រវ៉ាត់ 3X បាទBritish Championship ខ្សែក្រវ៉ាត់ 2X English Championship ខ្សែក្រវ៉ាត់ 1X ว่า Rival Stadium Championship ខ្សែក្រវ៉ាត់ 1X Arena Championship បាទនេះគឺជាខ្សែក្រវ៉ាត់ទាំង5ខ្សែរបស់គេបាទហើយការប្រកួត Professional លក្ខណៈអាជីពរបស់គេហ្នឹងបាទគឺគេស្ថិតនៅក្នុង Rank លំដាប់ទី4បាទនៅ Ranking លំដាប់ទី4បងប្អូនប្រិយមិត្តបាទពិតជាមិនធម្មតាទេព្រមសំណាងសប្តាហ៍នេះជួបជើងខ្លាំងកម្រិតពិភពលោកមួយរូបទៀតហើយបាទអញ្ចឹងចាំមើលថាព្រមសំណាងម្ចាស់ខ្សែក្រវ៉ាត់6ស្ថាប័នរបស់គុនខ្មែរយើងដែលមានរហស្សនាមថាកន្ត្រៃយៈគុនខ្មែរនឹងធ្វើបានល្អដល់កម្រិតណាខណៈដែលសប្តាហ៍នេះមិនមែនមានតែព្រមសំណាងនោះទេបងប្អូនប្រិយមិត្តគឺមានបាទកីឡាករឃីមឌីម៉ាបាទកីឡាករសែនដេតបាទធីវរិតជាដើមសុទ្ធសឹងតែប្រកួតនៅក្នុងកម្មវិធីតែមួយថ្ងៃតែមួយនោះគឺបាទនៅក្នុងសង្វៀន Extreme គុនខ្មែរនេះថ្ងៃទី13បាទត្រូវនៅថ្ងៃសៅរ៍វេលាម៉ោង3រសៀលនឹងមានផ្សាយបាទនៅលើស្ថានីយ៍ទូរទស្សន៍ហងមាស HD TV បាទបងប្អូនអាចចូលរួមទស្សនាផ្ទាល់នៅឯបាទសង្កាត់ព្រែកឯងបាទអញ្ចឹងបងប្អូនប្រិយមិត្តកុំភ្លេចចូលរួមទស្សនាឲ្យបានច្រើនកកខណៈដែលព្រមសំណាងសប្តាហ៍នេះតើអាចដណ្ដើមបាននៅវ៉ាលីមាសបាទជាមួយនឹងកីឡាករម្នាក់នេះបានដែររីកយ៉ាងណាបាទហើយកីឡាករបាទជេកមេខ្វាយអឺនេះបងប្អូនណាគេអាយុ27ឆ្នាំកម្ពស់1.83សង់ទីម៉ែត្របច្ចុប្បន្នហាត់គេហាត់នៅក្លឹបថៃដែលមួយឈ្មោះថាគៀតផុនទីបបាទមួយថៃជីមបាទក្លឹបនេះក៏ជាក្លឹបមួយបាទសម្បូរទៅដោយជនបរទេសហ្វឹកហាត់ផងដែរបាទអញ្ចឹងបងប្អូនប្រិយមិត្តព្រមសំណាងរបស់យើងធ្វើការងារធ្ងន់ទៀតហើយបងប្អូនសប្តាហ៍នេះគឺអត់ស្រាលទេម្នាក់នេះគឺអាចនិយាយបានថាបាទ you are the best fighter ហើយបងប្អូនប្រិយមិត្តណាបាទហើយសម្រាប់នៅសង្វៀនបាទទី2គឺជាសង្វៀនរបស់ Town ក្នុងកម្មវិធីរាជសីគុណខ្មែរសប្តាហ៍នេះពេញលេងទឹកភ្លៀងទៀតហើយបងប្អូនប្រិយមិត្តគូលក្ខណៈ Marathon Foreman Tournament បាទផលសុភ័ណ្ឌដឹកដៃសោមវិឆ័យជួបជាមួយនឹងកីឡាករបរទេស2រូបទៀតខណៈដែលបាទវត្តមានកីឡាករមិត្តភាពអន្តរជាតិនោះមានទាំងពេជ្របន្សិតទៀតបងប្អូនពេជ្របន្សិតសប្តាហ៍មុនធ្វើការរៀនស្រានៅឯសង្វៀនបាទរបស់ Extreme គុនខ្មែរចាំមើលថាសប្តាហ៍នេះពេជ្របន្សិតនៅតែធ្វើបានល្អដល់កម្រិតណាបងប្អូនកុំភ្លេចជួយ Share លើកទឹកចិត្តទៅដល់កីឡាករគុនខ្មែរយើងផងដែរបាទអញ្ចឹងសម្រាប់ព័ត៌មានខ្លីៗតាក់ទិនទៅនឹងរឿងរ៉ាវព្រមសំណាងជួបជាមួយនឹងជើងខ្លាំងកម្រិតលេខ4នៅក្នុងពិភពលោកបាទកីឡាករជេកបាទមេខ្វាយអឺបាទម្ចាស់ខ្សែក្រវ៉ាត់កម្រិតពិភពលោក5ស្ថាប័នបាទចាំមើលថាព្រំសំណាងគាត់នឹងធ្វើបានល្អដល់កម្រិតណាបងប្អូនកុំភ្លេចជួយលើកទឹកចិត្តទៅដល់ព្រំសំណាងទាំងអស់គ្នាសម្រាប់ការប្រកួតនៅឯសង្វៀនហងមាស HD TV បាទវេលាម៉ោង3រសៀលថ្ងៃទី13ត្រូវនឹងថ្ងៃសៅរ៍
บ่าចូលរួមគាំទ្រគុណខ្មែរទាំងអស់គ្នាអរគុណច្រើនជម្រាបលាជួបគ្នានៅវីដេអូថ្មីៗជាបន្តបន្តទៀតបងប្អូនប្រិយមិត្ត